ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំចង់លើកអំពីមនុស្សដែលខ្វះការអត់ធ្មត់មនុស្សដែលខ្វះការអត់ធ្មត់ទោះបីជាជួបរឿងនៅបញ្ហាទាំងឡាយណាតូចក៏ដោយធំក៏ដោយជួបឧបសគ្គជាប្រចាំថ្ងៃក៏ដោយពួកគេតែងតែបោះបង់ចោលឬមួយក៏រុញឬក៏ទម្លាក់នៅបញ្ហាហ្នឹងឬកំហុសទាំងអស់ហ្នឹងឲ្យទៅអ្នកដទៃជួបបញ្ហាតូចមិនអាចដោះស្រាយបានជួបបញ្ហាធំច្របូកច្បល់អ្នកខ្លះជួបនៅឧបសគ្គធំត្រូវបញ្ចប់ជីវិតរបស់ខ្លួនក្នុងរយៈពេលខ្លីបំផុតនៅក្នុងរឿងសាមកុកលីវប៉ៃគឺជាមនុស្សដែលពូកែអត់ទ្រាំនិងអត់ធ្មត់បំផុតក៏ប៉ុន្តែចុងក្រោយលីវប៉ៃត្រូវសម្រេចចិត្តនៅក្នុងការដឹកនាំទ័ពទៅច្បាំងជាមួយនឹងតុងអ៊ូដោយផ្ទាល់តែកាលនោះទោះបីជាមានអ្នកជុំវិញនៅចិត្តខាងឲ្យយោបល់ក៏លីវប៉ៃមិនស្ដាប់រួមទាំងកម្ពូលទីប្រឹក្សារបស់ខ្លួនគឺខុងមិញពេលនោះម្នាក់តែងតែបញ្យលនិងលើកពីគុណសម្បត្តិនិងគុណវិបត្តិមុននឹងធ្វើការប្រយុទ្ធជាមួយទ័ពតុងអ៊ូប៉ុន្តែលីវប៉ៃមិនស្ដាប់អ្នកណាទាំងអស់រហូតដល់លីវប៉ៃចេញទៅច្បាំងដោយខ្លួនឯងការដែលចេញទៅច្បាំងនេះហើយវាធ្វើឲ្យលីវប៉ៃទទួលរងនៅការអាម៉ាស់បំផុតជាប្រវត្តិសាស្ត្រស្លាប់ទាំងកងទ័ពវិនាសទាំងកងទ័ព7 ទៅ 8 សែននាក់ជីវិតរបស់ខ្លួនប៊ីសតែនឹងបាត់បង់នៅក្នុងភ្លើងសង្គ្រាមនោះទៀតកុំតែបានខុងមីងជួយចុងក្រោយលីវប៉ៃមានវិបដិសារីនៅក្នុងខ្លួនរហូតដល់បាត់បង់ជីវិតនិងសោកស្ដាយបំផុតនៅអ្វីដែលខ្លួនឯងមិនព្រមស្ដាប់អ្នកចិត្តខាងមិនព្រមស្ដាប់យោបល់ពីខុងវិញនៅក្នុងរឿងស្ដាយសង្គ្រាមឆាន់អ៊ីមិនព្រមស្ដាប់នៅគំនិតឬយោបល់របស់មេតបចឈើចុងក្រោយត្រូវវិនិច្ឆ័យកងទ័ពរបស់ខ្លួនត្រូវស្លាប់និងបាត់បង់ជីវិតរបស់ខ្លួននៅពេលដែលខ្លួនរត់គេចភៀសចេញពីការឡោមព័ទ្ធរបស់ហានស៊ីងការស្លាប់របស់ឆាន់អ៊ីយើងអាចបញ្ជាក់ឲ្យឃើញថាជាមនុស្សដែលតក់កុហលជាមនុស្សដែលចេះតែប្រើប្រាស់ពាក្យសម្ដីផ្ដេសផ្ដាសខ្វះការអត់ធ្មត់នៅក្នុងការបញ្ជាទ័ពគ្មានវិន័យទើបធ្វើឲ្យឆាន់អ៊ីត្រូវបរាជ័យការបរាជ័យនេះគឺជាការបរាជ័យដ៏អាម៉ាស់របស់ឆាន់អ៊ីមួយទៀតស្ដេចសង្គ្រាមមេទ័ពឡុងជីជាមនុស្សដែលមានអំនួតខ្ពស់មានឆន្ទៈធំប៉ុន្តែមានអំនួតខ្ពស់ខ្វះការទទួលយកនៅយោបល់ពីអ្នកចិត្តខាងជាពិសេសមិនព្រមទទួលយកនៅយោបល់ពីធានហឹងចុងក្រោយត្រូវវិនាសទាំងកងទ័ពរាប់សិបម៉ឺននាក់បាត់បង់ជីវិតរបស់ខ្លួននៅក្នុងភ្លើងសង្គ្រាមនិងមានវិបដិសារីនៅក្នុងជីវិតនេះហើយគឺជាអ្វីដែលយើងមើលឃើញថាមនុស្សដែលខ្វះការអត់ធ្មត់តែងតែទទួលបាននៅលទ្ធផលផ្ទុយការទទួលបាននៅលទ្ធផលផ្ទុយនេះហើយធ្វើឲ្យមនុស្សកាន់តែមានវិបដិសារីនៅក្នុងខ្លួនដូច្នេះទាញចេញពីឧទាហរណ៍ទាំង3នេះតើបងប្អូនស្ថិតនៅក្នុងលំដាប់ណាជាមនុស្សដែលពូកែអត់ធ្មត់ឬជាមនុស្សដែលខ្វះការអត់ធ្មត់វីដេអូនេះអាចជាប្រយោជន៍សម្រាប់បងប្អូនដែលបានមើលហើយយកទៅគិតនិងពិចារណាថាតើយើងគួរធ្វើយ៉ាងម៉េចនៅពេលដែលយើងជួបបញ្ហាជួបឧបសគ្គតើយើងត្រូវដោះស្រាយតាមរបៀបណាត្រូវសួរគេត្រូវស្ដាប់យោបល់ពីគេដើម្បីឲ្យយើងមានគំនិតកាន់តែទូលំទូលាយនៅក្នុងការសម្រេចចិត្តធ្វើអ្វីមួយសូមអរគុណសូមជម្រាប